susu ibumu. Ah. សួស្តីប្រិមត្តទាំងអស់គ្នាថ្ងៃនេះយើងមកជួបគ្នាជាមួយនឹងរឿងបែបរន្ធត់របស់ឥណ្ឌូនេស៊ីវិញម្ដងដោយសារតែមួយនេះគឺនិយាយអំពីបណ្ដាសាទៅលើនារីដែលមានចិត្តមិនស្មោះត្រង់មានបារម្ភម្នាក់ទៅបារម្ភម្នាក់ទៀតមិនគ្រប់មិនគ្រាន់ដែលជាហេតុធ្វើឲ្យនារីនោះគឺត្រូវបានជួបបណ្ដាសាដ៏អាក្រក់មួយបន្ទាប់ពីនារីនោះស្លាប់ទៅនាងនឹងត្រូវបណ្ដាសាដែលជាហេតុធ្វើឲ្យរូបរាងកាយរបស់នាងនោះគឺហាក់ដូចជាមនុស្សនៅរស់ធម្មតាអញ្ចឹងប៉ុន្តែវាបែរជានាំមកនូវភាពដ៏គួរឲ្យភ័យខ្លាចដល់គេគ្រប់គ្នាទៅវិញដូច្នេះដើម្បីចង់ដឹងថាតើសារឿងមួយនេះលោកមើលនឹងរន្ធត់យ៉ាងណាសូមទស្សនានៃការសម្ដែងសាច់រឿងរបស់ admin ទាំងអស់គ្នាតែម្ដងទៅតាមនៃសាច់រឿងដំបូងនិយាយអំពីនារីម្នាក់ដែលមានឈ្មោះថាឡារ៉ាបន្ទាប់ពីនាងមួយទឹករួចហើយបានលើកទូរស័ព្ទខលទៅកាន់ប្អូនស្រីរបស់នាងដែលមានឈ្មោះថាអាយុប៉ុន្តែអាយុកំពុងតែផាត់មុខឲ្យកូនក្រមុំដូច្នេះអាយុគឺមិនបានលើកទូរស័ព្ទរបស់នាងនោះទេអញ្ចឹងនាងមានតែវល់ជាសំឡេងដើម្បីទុកឲ្យប្អូនស្រីរបស់នាងតែប៉ុណ្ណោះចំណែកឯខាងអាយុបន្ទាប់ពីមិត្តភ័ក្តិរបស់កូនក្រមុំមកលេងអាយុហាក់ដូចជាមានពេលទំនេរបន្តិចអញ្ចឹងនាងក៏ឆ្លៀតពេលនេះដើម្បីមើលសាររបស់បងស្រីរបស់នាងហើយនៅពេលដែលនាងស្ដាប់ទៅទើបដឹងថាបងស្រីរបស់នាងនឹងគឺគាត់ឈប់ធ្វើការហើយហើយគាត់ផ្ញើសារនេះដើម្បីមកសុំទោសនាងគាត់ធ្វើនេះគឺដើម្បីតែអនាគតរបស់នាងផងដែរប៉ុន្តែនាងគិតថាគ្រាន់តែជាលេសរបស់បងស្រីនាងតែប៉ុណ្ណោះហើយវាក៏បានធ្វើឲ្យនាងខឹងនឹងអន់ចិត្តជាមួយនឹងបងស្រីរបស់នាងចំណែកអារ៉ារ៉ានាងកំពុងតែតែងខ្លួនដើម្បីទៅជួបជាមួយនឹងអ្នកនយោបាយម្នាក់ដែលមានឈ្មោះថាដេម៉ុនហើយនាងគឺមានតាក់ស៊ីផ្ទាល់ខ្លួនម្នាក់ដែលគាត់មានឈ្មោះថាអាម៉ាននាងបានប្រាប់ឲ្យគាត់រងចាំនាងនៅទីនេះហើយនាងឡើងទៅមិនយូរប៉ុន្មាននោះទេនៅពេលដែលនាងដើរចូលទៅក្នុងសន្តាគមមួយនេះគ្រប់គ្នាហាក់ដូចជាសម្លឹងទៅកាន់នាងដោយសារតែឃើញថាសម្រស់របស់នាងស្រស់ស្អាតយ៉ាងខ្លាំងបន្ទាប់មកនាងក៏បានឡើងមកខាងលើដើម្បីមកជួបជាមួយនឹងលោកដេម៉ុនដែលលោកដេម៉ុននឹងគឺជាអ្នកចិញ្ចឹមនិងផ្ដល់ប្រាក់ឲ្យនាងជារៀងរាល់ខែនឹងឯងបើនិយាយទៅគឺគេហៅថាស្រីកំណាន់នឹងតែម្ដងហើយនៅក្នុងថ្ងៃនេះផងដែរគាត់បានជូនជញ្ជិនពេជ្រដ៏ស្រស់ស្អាតដែលមានតម្លៃមួយទៅឲ្យនាងប៉ុន្តែនាងបែរជាបដិសេធមិនព្រមទទួលយកជញ្ជិននោះទៅវិញព្រោះអីនាងមកនេះព្រោះតែនាងមានរឿងចង់និយាយជាមួយនឹងគាត់ដែលសារតែនាងចង់ចែកផ្លូវជាមួយនឹងគាត់នាងមិនចង់បន្តបែបនេះទៀតនោះទេហើយជាហេតុធ្វើឲ្យលោកដេម៉ុននឹងឆ្ងល់ថាតើគាត់ខុសអ្វីបានជានាងធ្វើបែបនេះចំពោះគាត់គាត់គឺមិនយល់ព្រមបែកពីនាងឡើយប៉ុន្តែទោះបីជាយ៉ាងណានាងបានសម្រេចចិត្តថាបាយពីគាត់ទៅហើយនាងបានប្រាប់ថាចាប់ពីពេលនេះទៅយើងជប់តាក់ទងគ្នាបន្ទាប់មកនាងក៏បានរៀបចំនឹងដើរចេញប៉ុន្តែក៏ត្រូវបានគាត់ស្ទុះទៅចាប់វាយនាងតែម្ដងឃើញបែបនេះនាងក៏បានប្រញាប់លើកទូរស័ព្ទដើម្បីខលទៅរកជំនួយប៉ុន្តែក៏ត្រូវបានលោកដេម៉ុននឹងវាយនាងធ្វើឲ្យជ្រុះទូរស័ព្ទនៅពេលដែលគាត់កំពុងតែលើកទូរស័ព្ទឡើងមកវិញក៏ត្រូវបាននាងយកថូផ្កាមកបាយក្បាលរបស់គាត់ចំពីក្រោយជាឱកាសមួយនេះនាងក៏បានយកទូរស័ព្ទខលទៅកាន់ប្អូនស្រីរបស់នាងប៉ុន្តែអាយុដោយសារតែនាងកំពុងតែរវល់ធ្វើការនឹងគឺនាងមិនបានលើកទូរស័ព្ទរបស់បងស្រីខ្លួននោះទេចំណែកឯនាងឯណាវិញក៏ត្រូវបានលោកដេម៉ូរត់ដេញតាមនិងចាប់បោកផ្ទប់នាងជាមួយនឹងជញ្ជាំងមិនត្រឹមតែប៉ុណ្ណោះគាត់ទាំងតាមច្បាច់កោដើម្បីសម្លាប់នាងថែមទៀតហើយលោកដេម៉ុនគាត់ក៏បានវាយធ្វើបាបនាងយ៉ាងខ្លាំងគឺបំណងចង់សម្លាប់នាងចោលតែម្ដងព្រមទាំងគាត់បាននិយាយថាបើសិនជាគាត់មិនបាននាងអញ្ចឹងអ្នកណាក៏មិនបានដូចគ្នាដែរបន្ទាប់មកគាត់គឺបានចាប់បោះនាងពីលើអាគារចុះមកខាងក្រោមតែម្ដងដែលជាហេតុធ្វើនាងគឺត្រូវបានធ្លាក់មកទើនៅលើឡានរបស់គេចំណែកប្អូនស្រីរបស់នាងបន្ទាប់ពីទទួលបានដំណឹងមួយនេះក៏បានប្រញាប់មកកាន់មន្ទីរពេទ្យនិងធ្វើការស្ដីបន្ទោសឲ្យអាម៉ាស់ហេតុអ្វីបានជាមើលបងស្រីរបស់នាងមិនបានល្អប៉ុន្តែអាម៉ាស់គាត់គ្មានសិទ្ធិអ្វីក្នុងការមើលក្រាងគ្រប់គ្រងបងស្រីរបស់នាងនោះទេគាត់គ្រាន់តែជាតាក់ស៊ីធម្មតាតែប៉ុណ្ណោះបន្ទាប់មកពួកគេទាំងពីរនាក់ក៏ត្រូវបានលោកដុកទ័រហៅពួកគេទៅជួបនឹងប្រាប់អំពីរឿងរ៉ាវមួយដែលសារតែដុកទ័រគឺមិនធ្លាប់ជួបរឿងរ៉ាវបែបនេះនោះទេនៅក្នុងក្បាលរបស់ជនរងគ្រោះហាក់ដូចជាមានមជ្ឈលជាច្រើនដែលគាត់មិនអាចធ្វើការបញ្យល់បាននោះទេថាវាមកពីមូលហេតុអ្វីលុះពេលវេលាពីសប្តាហ៍ក៏បានកន្លងផុតទៅអាយុក៏បានមកសុំវិក័យប័ត្រដើម្បីធ្វើការទូទាត់ប្រាក់និងរូបថតមួយចំនួនដែលត្រូវបានថតដោយអ៊ីសរ៉េបន្ទាប់មកនឹងក៏បានយករូបថតនោះយកមកពិនិត្យមើលក៏បានឃើញរបស់ចម្លែកនៅក្នុងក្បាលរបស់បងស្រីនាងពិតមែនចំណែកឯថ្លៃព្យាបាលក៏ច្រើនណាស់ដែរនាងប្រហែលជានឹងមិនអាចរត់រួចបន្តទៀតនោះទេចំណែកឯអាម៉ាស់ដែលជាតាក់ស៊ីតែងតែកំដរបងស្រីរបស់នាងនឹងគាត់ក៏បានមកជួបជាមួយនឹងនាងដោយសារតែគាត់បានឃើញថាថ្លៃបងថ្លៃនៃការព្យាបាលច្រើនពេកហើយថែមទាំងអាការៈមិនជាសះស្បើយថែមទៀតគាត់គិតថាប្រហែលជានាងត្រូវអំពើរបស់គេច្រើនជាងអញ្ចឹងគាត់បានផ្ដល់យោបល់ឲ្យនាងយកបងស្រីរបស់នាងទៅកាន់ឯជនបទបន្ទាប់មករកគ្រូ
អាគមម្នាក់ដើម្បីជួយដោះអាគមមួយនោះប៉ុន្តែអាយុនាងមិនជឿទៅលើអំពើអំពន់អ្វីទាំងអស់នឹងនោះទេនាងនៅតែបន្តព្យាបាលបងស្រីរបស់នាងនៅក្នុងមន្ទីរពេទ្យដដែលមិនយូរប៉ុន្មានបងស្រីរបស់នាងក៏ត្រូវបានស្លាប់ខាងមន្ទីរពេទ្យបានឲ្យនាងសញ្ញាទទួលសាកសពបងស្រីរបស់នាងដើម្បីយកទៅធ្វើបុណ្យទៅតាមប្រពៃណីរបស់ពួកគេប៉ុន្តែនៅពេលដែលខាងក្រុមគ្រូពេទ្យកំពុងតែរៀបចំសាកសពដើម្បីបញ្ជូនទៅស្រាប់តែសាកសពនោះបែជាមានចលនាមិនត្រឹមតែប៉ុណ្ណោះថែមទាំងបានស្ទុះងើបក្រោកឡើងថែមទៀតដែលធ្វើខាងក្រុមគ្រូពេទ្យគឺពិតជាមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងហេតុអ្វីមនុស្សដែលស្លាប់ទៅហើយបែជាអាចក្រោករស់ឡើងវិញបានបែបនេះទៅវិញហើយនៅទីបំផុតឡារ៉ានាងក៏មិនទាន់បានស្លាប់ហើយនៅបន្តព្យាបាលជំងឺនៅក្នុងមន្ទីរពេទ្យដដែលប៉ុន្តែនៅក្នុងយប់នោះផងដែរលោកយាយដែលបានស្នាក់នៅក្នុងបន្ទប់ជាមួយនឹងគ្នានឹងគាត់ហាក់ដូចជាបានឃើញអ្វីមួយយ៉ាងកំពុងតែឈរនៅចុងជើងរបស់ពួកគេគាត់ជាយាមចង្អុលទាំងមានការភ័យខ្លាចដើម្បីប្រាប់ទៅកាណាយូប៉ុន្តែនៅពេលដែលអាយូនាងងាកមើលទៅបែរជាមិនបានឃើញអ្វីទាំងអស់ហើយសោកសក់ស្រាប់តែបងស្រីរបស់នាងស្ទុះក្រោកឡើងចំណែកឯលោកយាយម្នាក់នោះក៏បានស្ងាត់មាត់ឆ្ងល់ដោយសារតែខាងក្រុមគ្រូពេទ្យមើលទៅហាក់ដូចជាគ្មានលទ្ធភាពនៅក្នុងការព្យាបាលអាការៈដ៏ចំណែកមួយនេះពួកគេក៏សម្រេចចិត្តរកយកឡារ៉ាទៅកាន់ស្រុកកំណើតរបស់នាងវិញដើម្បីធ្វើការព្យាបាលបន្តទៅទៀតដែលពួកគេនឹងគឺបានជិះឡានអរិយៈពេលយ៉ាងយូរទម្រាំតែមកដល់ស្រុកកំណើតរបស់ពួកគេដែលពួកគេនឹងគឺបានជិះកាត់ភូមិមួយនេះធ្វើឲ្យអ្នកភូមិមានអារម្មណ៍ចម្លែកព្រោះតែមិនដែលឃើញឡានមកទាំងយប់បែបនេះនោះទេបន្ទាប់ពីពួកគេបានមកដល់ក្នុងភូមិមួយនេះមានអារម្មណ៍ថាល្ងឹតខ្លាំងមែនទែនដល់តែពេលអញ្ចឹងបបាក់សម្រាយដែរអានេះនៅពេលយប់លេងយប់យកតែមែនទែនហ្មងអត់មានដាក់ភ្លើងអីសំបីតែតិចហ្មងនៅពេលដែលមកដល់ពួកគេបានយកឡារ៉ាដាក់ចូលទៅក្នុងផ្ទះដែលពួកគេបានបោះបង់ចោលអស់រយៈពេលជាង 4-5 ឆ្នាំទៅហើយហើយចំពោះសាច់រឿងមួយនេះវារៀងពិបាកមើលបន្តិចដោយសារតែវាកង្កិតពេកបើសិនជាមានពិលអាចជួយប្រចាំងគ្នាតិចៗទៅដល់ពេលភ្លឺចឹងរៀងស្រួលសម្រាយតិចផ្ទះដែលត្រូវបានបោះបង់ចោលអស់រយៈពេលយ៉ាងយូរនៅពេលនេះអាយុនាងក៏ចាប់ផ្ដើមធ្វើការបោះសម្អាតដើម្បីធ្វើការស្នាក់នៅបន្ទាប់ពីរួចដៃហើយនាងក៏បានឆ្លៀតទៅផ្សារនិងចូលទៅកាន់ផ្ទះរបស់លោកដាម៉ាដើម្បីសួរនាំអំពីផ្ទះរបស់លោកគ្រូអាគុំដែលនៅក្នុងភូមិមួយនេះដែលជាហេតុធ្វើឲ្យលោកដាម៉ាពិតជាមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលដែលគាត់បានឃើញវត្តមានរបស់អាយុបន្ទាប់ពីនាងបានបាត់ខ្លួនអស់រយៈពេលជាង 4-5 ឆ្នាំទៅហើយនាងក៏បាននិយាយអំពីគោលបំណងដែលនាងមកទីនេះចំណែកឯលោកដាម៉ាក៏បានប្រាប់ផ្លូវបីឲ្យនាងទៅរកផ្ទះរបស់លោកគ្រូកុមម្នាក់ដែលគាត់មានឈ្មោះថាសុវាឌីលោកដាម៉ាក៏កំពុងតែឆ្ងល់ថាតើមានរឿងរ៉ាវអ្វីកើតឡើងចំពោះនាងបានជានាងត្រឡប់មកវិញនិងសួររកផ្ទះរបស់លោកគ្រូកុមបែបនេះបន្ទាប់ពីនាងជួបសាទិញមហូបរួចហើយនាងក៏បានឆ្លៀតចូលទៅកាន់ផ្ទះរបស់លោកគ្រូសុវាឌីចំណែកឯពួកគេនឹងក៏បានមើលអំពីព័ត៌មានតែបានផ្សាយពាក់ព័ន្ធជាមួយនឹងអ្នកនយោបាយម្នាក់រុញបងស្រីរបស់នាងទម្លាក់ពីលើអាគារប៉ុន្តែស្រាប់ល្អបែរជាមិនស្លាប់ចំណែកឯអាយុនាងក៏បានមកជួបជាមួយនឹងលោកគ្រូសុវាឌីប្រាប់អំពីរឿងរ៉ាវដែលនាងចង់ពឹងពាក់គាត់ហើយគាត់បានប្រាប់ឲ្យនាងត្រឡប់មកផ្ទះសិនមកហើយនៅពេលដែលនាងត្រឡប់មកផ្ទះវិញនឹងអាម៉ាក៏បានសួរពាក់ព័ន្ធជាមួយនឹងរឿងដែលនាងទៅរកគ្រូកាលពីព្រឹកមិញហើយនាងក៏បានប្រាប់ថានៅថ្ងៃស្អែកទើបលោកគ្រូមកផ្ទះរបស់ពួកគេអញ្ចឹងពួកគេរងចាំទទួលលោកគ្រូដើម្បីឲ្យគាត់មកធ្វើការព្យាបាលបងស្រីរបស់នាងលុះពេលវេលាយប់ឡើងអាយុនាងក៏បានយកទូរស័ព្ទដើម្បីមកមើលវីដេអូអនុស្សាវរីយ៍ជាមួយនឹងបងស្រីរបស់នាងដោយមើលទៅពួកគេទាំងពីរនាក់ហាក់ដូចជាស្រឡាញ់គ្នាខ្លាំងដោយសារតែពួកគេទាំងពីរនាក់គឺសុទ្ធតែជាកូនកំព្រាគឺមានតែពីរនាក់បងប្អូនតែប៉ុណ្ណោះប៉ុន្តែនៅពេលដែលនាងកំពុងតែមើលទូរស័ព្ទសោកៗស្រាប់តែភ្លើងបែរជាភ្លឹបភ្លែតភ្លឹបភ្លែតខុសពីធម្មតាដែលធ្វើអាយុក៏ចាប់ផ្ដើមឆ្ងល់ថាតើមានអ្វីកើតឡើងមិនត្រឹមតែប៉ុណ្ណោះក្លិនស្អុយក៏ចាប់ផ្ដើមភាយឡើងថែមទៀតនាងក៏បានព្យាយាមដើរហិតដើម្បីស្វែងរកប្រភពនៃក្លិនស្អុយនោះប៉ុន្តែការប៉ះក្លិនស្អុយនោះគឺចេញពីមលកាំងនឹងឯងនៅពេលដែលឃើញថាមលកាំងប្រៀបដូចជាមនុស្សបែបនេះនាងក៏បានស្រែកខ្លាំងៗដែលជាហេតុធ្វើឲ្យអាម៉ានក៏បានប្រញាប់រត់ចូលមកខាងក្នុងប៉ុន្តែនៅពេលដែលនាងមើលម្ដងទៀតបែរជាបានឃើញថាមលកាំងនោះវាគ្រាន់តែជាមលកាំងធម្មតាតែប៉ុណ្ណោះមិនមែនជាមលកាំងដែលនាងបានឃើញមានភាពស្អុយរលួយដោយការពីអំបញ្ញមិញនោះទេលុះដល់ថ្ងៃស្អែកឡើងលោកគ្រូសុវត្ថីក៏បានមកដល់ផ្ទះរបស់ពួកគេហើយគាត់ក៏បានធ្វើការសន្និដ្ឋានថាអ្វីដែលបានកើតឡើងចំពោះឡារ៉ាវាគឺជាបណ្ដាសាអាគមខ្មៅប៉ុន្តែគាត់នឹងព្យាយាមជួយនាងឲ្យពីសុវត្ថិភាពហើយគាត់ក៏បានធ្វើការសូត្រនៅបាលីបណ្ដានិងធ្វើការដកនឹកមជុលចេញពីខ្លួនប្រាណរបស់នាងបណ្ដាប៉ុន្តែនាងហាក់ដូចជាមានការឈឺចាប់យ៉ាងខ្លាំងមិនត្រឹមតែប៉ុណ្ណោះនាងថែមទាំងបានខ្វាចមុខរបស់គាត់ឲ្យចេញឈាមថែមទៀតប៉ុន្តែគាត់ក៏នៅតែបន្តធ្វើនៅពិធីនេះរហូតដល់ពិធីនេះត្រូវបានបញ្ចប់ក្នុងអំឡុងពេលដែលពួកគេកំពុងតែធ្វើពិធីក៏ស្រាប់តែសេណូដែលជាក្មេងពាលនៅក្នុងភូមិមួយនេះកំពុងតែលួបមើលសកម្មភាពរបស់ពួកគេបែរមកលោកគ្រូសុវាឌីគាត់ក៏បានចេញមកខាងក្រៅវិញហើយគាត់ក៏បានប្រាប់ទៅកាន់អាម៉ានថាប
បណ្ដាសានេះវាខ្លាំងក្លាហួសពីអ្វីដែលគាត់ស្មានគាត់មិនទាន់អាចបានដកមកជុលចេញពីលើខ្លួនរបស់នាងបានទាំងអស់នោះទេអញ្ចឹងគាត់នឹងត្រឡប់ទៅវិញនឹងរៀបចំខ្លួនឲ្យបានល្អជាងមុនដើម្បីមកធ្វើពិធីនេះសាជាថ្មីម្ដងទៀតចំណែកអេសេណូមិនដឹងថាគេមានបំណងអ្វីនោះទេបែរជាលួចមើលសកម្មភាពរបស់ពួកគេលុះពេលយប់ឡើងនៅពេលដែលក្រុមបពួតរបស់សេណូផឹកស្រវឹងគឺក៏បាននិយាយអំពីរឿងរ៉ាវដែលគេបានឃើញកើតឡើងនៅលើឡារ៉
លុះពេលវេលាយប់ឡើងនៅពេលដែលអាយុកំពុងតែមើលទូរស័ព្ទដើម្បីស្វែងរកនៅគ្រួបគុំនៅខ្លាំងពូកែជើងនឹងទៀតពេលនោះក៏ស្រាប់តែភ្លើងទូរស័ព្ទរបស់នាងបែរជាត្រូវបានរត់លុតហើយនាងបែរជាបានឃើញនរណាម្នាក់នៅក្នុងទូរស័ព្ទរបស់នាងទៅវិញដែលជាហេតុធ្វើឲ្យនាងភ្ញាក់រហូតធ្លាក់ទូរស័ព្ទពីដៃប៉ុន្តែអ្វីដែលកាន់តែចម្លែកនៅពេលដែលទូរស័ព្ទធ្លាក់បែរជាខ្ទាតចូលទៅក្រោមគ្រែទៅវិញប៉ុន្តែទោះបីជ
đai mở rộng niềng, lúc bế đề niềng khảo lạc nâng chí dìm dục lưng bờ chàng mơ có một bàn khơi nâu nà tiếng ọc. Bọn tay niềng nơi tại mình rộng thà hạ đồ chí mình nà mà nè, công bông tại nơi khốn bần tục với nì đài. Nước bế đề mình bình lưu chàng mở đông thua ở niềng bàn khơi sân mọc nú, công bông tại chó rưu gọt đá nơi bì khói khốn nông rộng bọn niềng. Đại chí hai thua ở niềng cứ mình rộng thà bử chẳng khốn khó bì thò mặt đài. Lúc đó thằng ngày xa anh lãng xa rạp tay lục rưu xu hóa đi cốt có trái bàn xa lạp bắt bằng chú vất. Đói màn đăng bì một loại hẹt bắn tay phụ kê bàn để dây kinh nghiệp thà, khơi anh cốt nâng. Tớ bất tiết rộp bó, à dù, kà bìm xa lạp mạnh mà tỏa mốc cốt có trái bàn xa lạp. Trong nay, ạ xe nô kê kà bàn chanh mọc này dây thà kê gư bật chế bàn khơi anh cốt cho tờ càng bất tiết. Rộp bó à dù bật mệt, hay ní kà á chì một loại hẹt để thuê cốt xa lạp hòn đài. Bắn tay trái bàn lục đà má, bạp ạ xe nô nâng bật mốt chụp này dây bà đà tờ. Rút xa sắp công phong tại bị bà chất cũng bằng thêm rưỡng ở kê thêm tiệt. Trong nay, ai ám án có các bạn dọc bỏ ra mình rồi bỏ lục rưu prác bằng hành tại cả nà dù thà khót nâng tờ rọc lục rưu prác đâm bây ở mọi chùi bụ kê đất xa tại lục rưu mẹ ní. Có chùm niên khám phần này đọc xu xúc trên bị khăn khuôn rồi bỏ mạng nụ. Hơi bị thà xu xúc nâng cư chìa bằng đá xa mà giang đã xét nơi khăn khuôn rồi bỏ mạng nụ. Bụ kê khám biệt thị ở vậy thì nôn tê cư mình thà tờ rọc qua tại bà nọ. Nếu bây đại riêng bằng trong tranh đầm nào có sạp tại bụ kê bài chỉ bán lưu xóm lên mê cổ bốn. Tại mà đồng bánh tay, bố kê kết thập ra hai chiếm nằm mên chìa lục rú để bố kê bàn bằng bẹ. Các bì một sạp mình nụ tê, bánh tòa mốc ám án kà bàn bà nháp. Trên là nằm bây đờ rớt lục rú nụ phìm phìm. Trong nách ai lộ đà má bánh tòa bì ám án bàn chênh tự bán. Cốt kà bàn một số sốc tục ai dụ cho mình nằm bóng sợi đọc bọn niềng. Bóng tiền dược đọc bọn môi chùm nún. Dược một nhà bố kê phong đài. Bánh tay có bóng nón để cột màu tí ní. Cốt còn tại trang đăng thả tạo lục rú xu và đi cứ bất chế bàn màu tí ní kà bì một sạp mình bật bật gọt được gọt trong này ai dụ. Nhưng các bạn chẳng hãy thả cốt bật chế bàn màu tí ní bật mẹn cứ cốt chùi thơ bì thí. Đảm bây chùi tạo đó bóng sợi đồ bọt niềng bàn tay bì thí nó cứ màn bàn xâm rạch nụ tê. Thế bên này cốt các bạn này dây bạp tài càng niềng thả lục rú xu và đi tờ bàn sạp bạch tạ hơi. Cứ sạp kà bì bật mình năng ảnh. Bắn tốt bì cốt ở cái cả hai cốt có bàn liên niếng đảm bây tờ lập tờ vinh. Trong này ai à màn ảnh vinh nó bê đè cốt mà đọc tiết rồ bọt lục rú prác. Các bạn khuyên thả lục rú prác nó cứ mình phí nhu chế chân công phong tệ rộng trăm cốt. Bắn tốt bì rộng trăm lục rú prác ở một xuân tú cốt các bạn chụp cho môn nương lục rú prác nụ đòi bất tòa. Hay bắn tốt bì cốt bà này dây ông bì rừng ra đà bàn cả lần tờ lơ là ra sẽ tiền ở lục rú prác các bạn dây thả bật sân chế chân. Anh chơi anh cốt ở tầm mở đập tòa cứ cốt kết lại cùng nâng bì. Rồi ấy cốt cứ mình phí nhu chế năng cốt màn ách chết tại bạn ta đã xa tại khuyên thả đồng lại thả lại bế nhưng chẳng ám án cốt có xong ra chết tạo lập từ bình sân tại mà đồng từ. Trong nay, ai ai dù nên cứ tăng tại đàm tất cả đất đâm bây dụng mà thuê cao chút xong át luôn ở bóng sợi đồ bỏ niềng. Nếu bây đề nên công phong tại chút xong át luôn ở bóng sợi đồ bỏ niềng sắp tại tu khả nực hàng cực nó bài trở bàn bạc phía. Thêm thì miền đáy mỗi lục trình một thêm tiền. Thuê niềng hạt đôi chí miền rõm thả miền nằm nét công phong tại nơi bị cực nông đồ bỏ niềng. Nhiên các bạn sẽ nâng rốt trình tờ bánh tay của trái bàn chụp cho mỗi nâng ám án nơi bê đại quả tờ lập màu vinh hay ám án các bạn xua thả tớ đi đường về cạt lạng. Nhiên các bạn prap ở vầy đầy nâng bàn khơi nực nông tu khá áo nụ. Bánh tay nơi bê đại ám án của tờ bạc tu mứa bay chi màn bàn khơi nhỏ vầy tiếng ọ sổ bê nụ phong đá là rát nhiên có chạp đâm thư tục giang khăn. Đó xa tay khơi nhạc cả rạc bỏ niên hạ đồ chí thường ngôn ngô bu kê tiếng bí nhé. Các bạn bà nhạc bạc lãn dược nâng tờ căn bí tiết bỏ lục rụp rạc tại mặt đồng. Trong nay, ai lực rưu prác bằng tốt bị bàn khởi nhạc cả ra bỏ niên hạt đối chiếc ngôn ngô khổ bị thoa mà đá. Cốt các bạn bảo bởi bố kế nâng chạp trên tạc hàng cái tờ công châu một hàng khổng chế đại khát. Nâng bây đại bị thiệp ra bỏ cốt mần toàn trời bàn bánh chọc. Bằng tốt mô cốt cả chạp đàm thư bị thi đại cốt bàn A có môn dược chìm ra bỏ môn nâng. Dược mà đã châu khổ nông phát tất bằng tốt mô cốt cả bàn thư ca sốt ở cung đã châu tạc khổng chìm môn nô. Hay cốt các bạn dược chìm môn nô liệu tật lực luôn ra bỏ là rạc. Đói cốt bàn liếp chiếm môn tờ lưu khuôn rồi bỏ niềm bản đá nâng thuê ca sốt à cùng bản đá.
ចំណែកឯពួកគេទាំងពីរអ្នកដែលរងចាំនៅខាងក្រៅនោះវិញកំពុងតែអន្ទះសាបណ្ដឹងថាលារ៉ាទៅជាយ៉ាងម៉េចទៅហើយនោះទេបន្ទាប់ពីត្រូវឲ្យគុំរបស់គាត់លារ៉ាក៏ចាប់ផ្ដើមក្រោកអង្គុយដោយខ្លួនឯងបន្ទាប់មកស្រាប់តែមានសត្វប្រជីវជាច្រើនបានហោះចេញពីក្នុងមាត់របស់នាងចំណែកឯលោកគ្រូប្រាសគាត់ក៏ចាប់ផ្ដើមធ្វើការសូត្រមន្តនឹងអាគមនិងធ្វើការដកមជ្ឈុលចេញពីលើខ្លួនរបស់នាងម្ដងមួយៗប៉ុន្តែមើលទ
កមជុលជាច្រើនចេញពីលើក្បាលរបស់នាងនិងលើខ្លួនប្រាណរបស់នាងផងដែរចំណែកឯប្អូនស្រីរបស់នាងព្យាយាមចង់ចូលទៅជួយប៉ុន្តែត្រូវបានហាមាននឹងហាមឃាត់មិនឲ្យចូលទៅជាដាច់ខាតបន្ទាប់ពីពិធីនេះត្រូវបានបញ្ចប់គាត់ក៏បានឲ្យនាងផឹកនូវជាមន្តដែលគាត់បានដាក់គុំចូលទៅក្នុងនោះបន្ទាប់មកគាត់ក៏បានយកមជុលដែលគាត់បានដកចេញមកដើម្បីបង្ហាញទៅកាន់ពួកគេប៉ុន្តែគាត់បាននិយាយថាវានៅមានមជុលចុងក្រោយមួយទៀតដែលគាត់មិនអាចដកបានព្រោះតែមជុលនោះគឺជាមជុលដែលមានអាគមខ្លាំងបំផុតបើសិនជាគាត់បង្ខំចិត្តដកវាអាចនឹងធ្វើឲ្យប៉ះពាល់ទៅដល់ជីវិតរបស់នាងអញ្ចឹងគឺមានតែទុកបែបនេះសិនតែប៉ុណ្ណោះគាត់នឹងរកវិធីផ្សេងទៀតដើម្បីជួយដកមជុលនេះចេញពីក្នុងខ្លួនប្រាណរបស់នាងបន្ទាប់ពីបានជួបជាមួយនឹងលោកគ្រូក្មេងដែលមានមន្តអាគមខ្លាំងរួចហើយឃើញថាដំបៅនៅលើខ្លួនរបស់នាងហាក់ដូចជាជាគ្រាប់បាល់ជាងមុនមិនត្រឹមតែប៉ុណ្ណោះសូម្បីតែសាច់ឈាមក៏រៀងមានភាពស្រស់បោះជាងមុនផងដែរបន្ទាប់មកពួកគេទាំងពីរនាក់ក៏បានទៅអង្គុយញ៉ាំបាយឆ្លៀតពេលដែលកំពុងតែអង្គុយញ៉ាំបាយនោះអាយុនឹងក៏បាននិយាយត្រង់ត្រង់តែម្ដងនាងដឹងថាអាម៉ានស្រឡាញ់បងស្រីរបស់នាងចំណែកបងស្រីរបស់នាងក៏អាចនឹងស្រឡាញ់អាម៉ានវិញផងដែរប៉ុន្តែអាម៉ានបាននិយាយថាគាត់គ្រាន់តែជាអ្នករត់តាស៊ីក្រីក្រម្នាក់តែប៉ុណ្ណោះធ្វើមិនិចទើបបងរបស់នាងអាចនឹងស្រឡាញ់គាត់ទៅប៉ុន្តែនាងបាននិយាយថាបងស្រីរបស់នាងគឺតែងតែនិយាយរំលឹកពីអាម៉ាននាងខ្លាចថានាងមិនស័ក្តិសមជាមួយនឹងអាម៉ានដោយសារតែគាត់គឺជាមនុស្សម្នាក់ដែលត្រូវបានគេចិញ្ចឹមខ្លាចថាអាម៉ាននឹងមិនអាចទទួលយកបានជាគាត់តែងតែលាក់រឿងរ៉ាវមួយនេះនៅក្នុងចិត្តប៉ុន្តែការពិតទៅវាគ្រាន់តែជាមនុស្សគុំបោកមនុស្សប្រើរបស់ស្រីស្រីតែប៉ុណ្ណោះបើសិនជាអាម៉ានលងលើជាមួយនឹងសម្ដីរបស់អាយុច្បាស់ជាត្រូវបានគេបោកប្រើវិលជាមិនខានប៉ុន្តែចុងក្រោយគេបែរជារៀបការជាមួយនឹងអ្នកផ្សេងបាត់អាក្បាច់ចេះចេះអីសម្រាប់ទៅគេដឹងអស់ហើយហើយនៅពេលដែលអាយុនាងមកផ្សារទិញម្ហូបនោះនាងក៏ត្រូវបានអ្នកភូមិធ្វើការស្ដីបន្ទោសឲ្យដោយសារតែនាងយកបងស្រីរបស់នាងចូលមកក្នុងភូមិធ្វើឲ្យចម្រៃភូមិរបស់ពួកគេដោយសារតែពួកគេដឹងថាបងស្រីរបស់នាងគឺត្រូវបណ្ដាសាដោយសារតែមានប្រុសច្រើននឹងឯងគឺនៅក្នុងសាសនាមួយនេះគេមិនអនុញ្ញាតឲ្យមនុស្សស្រីនឹងមានប្រុសពីមួយទៅមួយនោះទេបើមិនដូច្នោះនោះទេច្បាស់ជាត្រូវបណ្ដាសាជាមិនខានដែលជាហេតុធ្វើឲ្យនាងខឹងយ៉ាងខ្លាំងនាងក៏បានដើរចេញមកយ៉ាងលឿនប៉ុន្តែក៏ត្រូវបានសេណូនឹងមកតាមដោយគាត់មានចិត្តចង់ជួយទៅដល់បងប្អូនពួកគេទាំងពីរនាក់ប៉ុន្តែត្រូវបាននាងនឹងបដិសេធហើយអាណូក៏បាននិយាយថាអ្នកនៅក្នុងផ្សារទាំងអស់គឺគ្មានអ្នកណាហ៊ានជាមួយនឹងគាត់នោះទេបើសិនជានាងយល់ព្រមឲ្យគាត់ជួយគាត់នឹងបិទមាត់ពួកគេប៉ុន្តែនាងបាននិយាយថានាងមិនត្រូវការជំនួយពីអាណូឡើយឆាប់លែងដៃនាងបញ្ញាប់ទៅផ្ទះវិញហើយដោយសារតែខឹងជាមួយនឹងអាយុសេណូក៏បាននិយាយថាបងស្រីនាងមានអីអស្ចារ្យទៅបងស្រីនាងមិនខុសពីម្ដាយរបស់នាងនោះទេគឺជាស្រីលក់ខ្លួនដូចគ្នាហេតុនេះហើយបានជានាងត្រូវបណ្ដាសាបែបនេះនៅពេលដែលលឺបែបនេះនាងខឹងយ៉ាងខ្លាំងក៏បានដើរបកទៅក្រោយនឹងព្រះកំភ្លៀងសេណូមួយកំភ្លៀងតែម្ដងដែលធ្វើឲ្យសេណូកាន់តែខឹងខ្លាំងថែមទៀតគាត់ក៏បាននិយាយថាបើសិនជានាងមិនជឿសម្ដីរបស់យើងទេឆាប់ទៅសួរលោកពូដាម៉ាទៅអ្នកណាក៏ដឹងដែរថាម្ដាយរបស់នាងគឺជាស្រីលក់ខ្លួនប្រុសនៅក្នុងភូមិមួយនេះទាំងអស់ស្ទើរតែបានខ្លួនប្រាណម្ដាយរបស់នាងទាំងអស់នឹងអញ្ចឹងយើងប្រាប់នាងឲ្យហើយកុំមកធ្វើរឹករ៉ាន់បើជាមួយនឹងយើងខ្លាំងពេកហើយនៅពេលនឹងផងដែរអាយុនាងក៏បានមកជួបជាមួយនឹងលោកដាម៉ាដែរផ្ទាល់ដើម្បីសួរនាំអំពីរឿងមួយនេះដូច្នេះលោកដាម៉ាក៏បានសម្រេចចិត្តនិយាយប្រាប់អំពីរឿងរ៉ាវម្ដាយរបស់នាងទាំងអស់ប្រាប់ទៅកាន់អាយុម្ដាយរបស់នាងគឺជាមស្រីម្នាក់ដែលស្អាតបំផុតនៅក្នុងភូមិមួយនេះប៉ុន្តែនៅថ្ងៃមួយនេះក៏សម្រេចចិត្តរៀបការជាមួយនឹងបុរសម្នាក់ប៉ុន្តែនៅថ្ងៃមួយស្រាប់តែគាត់ដឹងថាកូនស្រីប្អូនដែលជាអាយុនឹងគឺមិនមែនជាកូនស្រីបង្កើតរបស់គាត់នោះទេដែលជាហេតុធ្វើគាត់ខឹងយ៉ាងខ្លាំងក៏បានជ្រុលដៃសម្លាប់ម្ដាយរបស់នាងតែម្ដងប៉ុន្តែម្ដាយរបស់នាងបែរជាមិនស្លាប់ដោយសារតែគាត់ត្រូវបណ្ដាសាគឺដូចជាបងស្រីនាងនឹងឯងមូលហេតុដោយសារតែការផិតក្បត់របស់គាត់ប៉ុន្តែដោយសារតែបណ្ដាសាមួយនេះគ្មានគ្រូគុំណាអាចដោះបានចឹងអ្នកគ្រូរាស៊ីក៏សម្រេចចិត្តយកម្ដាយរបស់នាងទៅកប់នៅក្នុងភ្នៅដោយបានបញ្ចុះអាគមដើម្បីការពារអ្នកភូមិទាំងអស់នេះតែម្ដងទៅចំណែកឯអាយុបន្ទាប់ពីបានដឹងអំពីរឿងរ៉ាវទាំងអស់នាងក៏ចាប់ផ្ដើមពិបាកចិត្តព្រោះតែបងរបស់នាងនៅពេលនេះក៏ដូចជាម្ដាយរបស់នាងកាលពីលើកមុនដែរនៅពេលដែលនាងគេងលក់ត្រឹមតែមួយភ្លែតស្រាប់តែភ្ញាក់ឡើងបែរជាបាត់បង់ស្រីរបស់នាងមិនដឹងជាទៅណាប៉ុន្តែនាងបែរជាបានលើសំឡេងមនុស្សកំពុងតែច្រៀងបណ្ដើរនៅមួយទឹកបណ្ដើរហេតុនេះនាងក៏បានដើរទៅខាងក្រៅផ្ទះដើម្បីមើលព្រោះគាត់ថាអាចនឹងជាបងស្រីរបស់នាងហើយនៅពេលដែលនាងដើរទៅវែកក្រណាត់មើលទៅក៏បានឃើញថា
ម្ដាយរបស់នាងគឺកំពុងតែមួយទឹកឲ្យបងស្រីរបស់នាងដោយគាត់យកឈាមជំនួសជាទឹកវិញនៅពេលនាងកំពុងតែរវល់តែមើលនឹងគឺមិនបានចាប់អារម្មណ៍ពីក្រោយខ្នងរបស់នាងអាម៉ានក៏កបានមកដល់ពួកគេទាំងពីរនាក់ក៏បានប្រញាប់រត់ទៅយកឡារ៉ាស់ចូលមកខាងក្នុងដើម្បីសម្រាកវិញលុះដល់ថ្ងៃស្អែកឡើងឃើញថាអាការៈរបស់ឡារ៉ាស់កាន់តែធ្ងន់ធ្ងរទៅពីមួយថ្ងៃទៅមួយថ្ងៃដែលជើងរបស់នាងក៏ចាប់ផ្ដើមរលួយឃើញបែប
ហើយអាមានបានប្រាប់ថាបើសិនជាទុកបែបនេះទៀតច្បាស់ជាមានរឿងធំដល់អ្នកភូមិនិជាមិនខានភ្លាមៗនោះក៏ស្រាប់តែលោកដាម៉ាក៏បានមកដល់ទីនេះហើយក៏បានហៅដាយូទៅជាមួយនឹងគាត់ដើម្បីទៅផ្ទះរបស់អ្នកគ្រូស្រីអាគុមម្នាក់ ហើយអ្នកគ្រូម្នាក់នោះគឺគាត់ធ្លាប់ធ្វើពិធីដើម្បីជួយដល់ម្ដាយរបស់នាងកាលពីមុនដែរប៉ុន្តែនៅពេលដែលគាត់ទៅដល់នោះអ្នកនៅក្នុងផ្ទះនោះបានប្រាប់ថាអ្នកគ្រូគឺបានស្លាប់តាំងពីមួយឆ្នាំមុនមកម្ល៉េះដែលធ្វើឲ្យគាត់គឺពិតជាមានការតក់ច្រក់យ៉ាងខ្លាំងមិនដឹងថាគួរធ្វើបែបណាទៀតនោះទេគាត់បានដើរចូលមកក្នុងឡានវិញទាំងអស់សង្ឃឹមចំណែកឯអាម៉ាដែលគាត់កំពុងតែមើលថែលារ៉ាក៏ស្រាប់តែលារ៉ានេះ
មនុស្សស្មានថានាងអាចនឹងជាដូចដើមឡើងវិញបែបនេះនោះទេបែរមកលោកពូដាម៉ាគាត់ក៏បានបាក់ឡានត្រឡប់មកវិញប៉ុន្តែនៅពេលដែលធ្វើដំណើរដល់ពាក់កណ្ដាលផ្លូវគាត់បែរជាឈប់ឡានទៅវិញហើយគាត់ក៏សម្រេចចិត្តប្រាប់អំពីការពិតទាំងអស់ថាគាត់គឺជាឪពុកបង្កើតរបស់អាយុដោយសារតែគាត់ធ្លាប់បាននៅជាមួយនឹងម្ដាយរបស់នាងហើយរឿងមួយនេះគាត់ក៏មិនចង់ធ្វើការលាក់វាបន្តទៅទៀតដែរនៅពេលដែលលើបែបនេះធ្វើឲ្យអាយុនាងហាក់ដូចជាទទួលយកមិនបាននោះទេនាងក៏បានបើកទ្វារឡាននិងបានរត់ចុះទៅបាត់តែម្ដងទៅបែរមកអាម៉ាននៅពេលដែលគាត់កំពុងតែសប្បាយចិត្តដោយសារតែគាត់បានឃើញថាឡារ៉ាជាសះស្បើយឡើងវិញនាងបែរជាអោនមកថើបគាត់ទៅវិញនៅពេលដែលឃើញបែបនេះធ្វើឲ្យគាត់ឆ្ងល់យ៉ាងខ្លាំងគាត់ក៏បានរុញនាងចេញទៅវិញប៉ុន្តែនាងបែរជានិយាយថាហេតុអ្វីបានជាធ្វើបែបនេះឬក៏មិនស្រឡាញ់ខ្ញុំទេបន្ទាប់មកនាងក៏បានអោនទៅថើបគាត់ម្ដងទៀតប៉ុន្តែការពិតទៅអ្វីដែលគាត់ឃើញមិនដូចជាអ្វីដែលយើងបានឃើញនោះទេដំបៅរបស់នាងគឺមិនទាន់បានជាសះស្បើយនៅឡើយភ្លាមៗនោះស្រាប់តែអាយុបានរត់មកដល់ហើយក៏បានឃើញនូវសកម្មភាពទាំងអស់នេះបែរមកអាម៉ាគាត់ក៏បានភ្ញាក់ព្រឺតែម្ដងនៅពេលដែលគាត់បានឃើញសភាពពិតរបស់ឡារ៉ាប៉ុន្តែគាត់ក៏ព្យាយាមធ្វើការបកស្រាយប្រាប់ទៅកាន់អាយុដែរប៉ុន្តែអាយុមិនជឿសម្ដីរបស់គាត់នោះទេហើយថែមទាំងបានផ្ទះកំភ្លៀងគាត់និងបណ្ដេញគាត់ឲ្យឆាប់ចាកចេញពីទីនេះថែមទៀតដោយសារតែគាត់គឺជាមនុស្សដែលនាងទុកចិត្តបំផុតប៉ុន្តែបែរជាធ្វើបែបនេះដាក់បងស្រីរបស់នាងទៅវិញស្របពេលដែលបងស្រីរបស់នាងកំពុងតែមានជំងឺជាប់ខ្លួននាងមនុស្សស្មានថាអាម៉ានឹងគឺជាមនុស្សបែបនេះតតែសោះបែរមកលោកពូដាម៉ានេះវិញនៅពេលដែលគាត់កំពុងតែអង្គុយជួបបារីក៏បានលើសំឡេងគោះទ្វារគាត់ក៏ព្យាយាមស្រែកសួរដែរប៉ុន្តែមិនមានចម្លើយតតែសោះដោយមិនអស់ចិត្តគាត់ក៏បានតបាក់ទ្វារមើលតាមពិតគឺអាម៉ានសោះអាម៉ានបានមករកគាត់ដោយសារតែគេផ្ដាំឲ្យលោកដាម៉ាជួយទៅអឺតមើលថែបងប្អូនពួកគេទាំងពីរអ្នកផងដោយសារតែគាត់សម្រេចចិត្តថានឹងទៅកាន់ទីក្រុងចាកាតាវិញទាំងយប់ប៉ុន្តែនៅពេលដែលគាត់រៀបបញ្ជាក់ចេញទៅហើយក៏ស្រាប់តែគាត់បែរជាបានឃើញក្រុមម៉ូតូពីរនឹងកំពុងតែជិះសំដៅទៅរកផ្ទះរបស់អាយុហើយតាមពិតពួកគេទាំងអស់គ្នាគឺទៅទីនេះដើម្បីកាត់ផ្ដាច់ខ្សែភ្លើងនិងចូលទៅកាន់ផ្ទះរបស់ពួកនាងមិនដឹងថាមានបំណងអ្វីនោះទេប៉ុន្តែដោយសារតែអាម៉ានគាត់បានឃើញទាន់គាត់ក៏បានត្រឡប់មកវិញហើយក៏ត្រូវបានប្រឈមមុខជាមួយនឹងក្រុមរបស់សេណូប៉ុន្តែក្រុមរបស់សេណូក៏បានប្រាប់ឲ្យគ្នាៗរបស់គេចាត់ការទៅលើអាម៉ានហើយពួកគេក៏បានធ្វើការវាយតប់គ្នាបន្ទាប់មកសេណូក៏បានចាក់ចំអាម៉ានមួយកំបុតបន្ទាប់មកពួកគេទាំងអស់គ្នាក៏បាននាំគ្នារត់គេចខ្លួនបាត់តែម្ដងទៅដោយទុកឲ្យអាម៉ានដួលនៅនឹងមុខឡានតែម្នាក់ឯងប៉ុន្តែអាម៉ានក៏បានឆ្លៀតដកទ្រព្យសម្បត្តិដើម្បីខលទៅកាន់លោកគ្រូប្រាសឲ្យគាត់មកកាន់ទីនេះជាបន្ទាន់បែរមកអាយុនេះវិញនៅពេលដែលភ្លើងត្រូវបានដាច់នាងក៏បានដាច់ដុតជង្គៀងជុំវិញផ្ទះរបស់នាងទាំងអស់ដើម្បីឲ្យវាមានពន្លឺភ្លឺពេញផ្ទះកុំឲ្យនាងខ្លាចដោយសារតែនៅពេលនេះគឺនាងនៅតែម្នាក់ឯងប៉ុន្តែនៅពេលដែលនាងកំពុងតែដាច់ដុតទៀននោះបែរជាមានក្មេងស្រីម្នាក់បង្ហាញខ្លួនចេញមកហើយក៏បានធ្វើការផ្លុំទៀនរបស់នាងពន្លត់ប៉ុន្តែនៅពេលដែលនាងដើរមកតាមបែរជាបាត់ក្មេងស្រីនោះហើយក្មេងស្រីនោះបែរជានៅពីក្រោយខ្នងរបស់នាងគឺបានទៅផ្លុំទៀនដែលនាងទើបតែនឹងដុតថ្មីៗនោះពន្លត់មួយទៀតហើយបន្ទាប់មកក្មេងស្រីម្នាក់នោះក៏បានបាត់ខ្លួនទៀតធ្វើឲ្យនាងឆ្ងល់ខ្លាំងមែនទែនតើក្មេងមកពីណាមកលេងតណើបតណើបអញ្ចឹងប៉ុន្តែនាងបែរជាបានឃើញម្ដាយរបស់នាងគឺនៅនឹងមុខទ្វារផ្ទះចូលទៅវិញធ្វើឲ្យនាងភ័យខ្លាំងពេករហូតរបូតជ្រុះចង្គៀងពីដៃតែម្ដងបន្ទាប់មកនាងក៏ប្រញាប់យកទូរស័ព្ទរបស់នាងដើម្បីបើកពិលមើលលុះពេលដែលនាងបើកពិលមើលទៅបែរជាមិនបានឃើញអ្វីទាំងអស់នៅពេលដែលនាងកំពុងតែព្យាយាមស្វែងរក
Bong srei robos nieng bai che bonghan khluon pi kraoy ni neung stuh mok chrobach ko nieng pantae snang lo ko trou ban lok dama chmuoy neung lok kru akom pra mok dol neung thveu ka chuoy nieng tuan pe velia hai lok kru akom ko ban prab oy puok ke tiang pi ne chap cheing te khang kraoy teu ba kwat mon tuan aich thveu pithi ruoy dol kum chou mok khang knong che daich khat doch ne puok ke keu mien tae rong cham neung khang kraoy san tae panoh chomnaich ai lok kru pra kwat kompong tae thveu pithi akom robos kwat ដើម្បី ធ្វើ ការ បណ្ដេញ វិញ្ញាណ នៅ ក្នុង ខ្លួន របស់ ឡារ៉ា ចេញ ដោយ គាត់ បាន ប្រើ នៅ ចង្កូម ខ្លះ ដែល គាត់ បាន ធ្វើ ការ ប្រសិទ្ធី នៅ ក្នុង ការ កំចាត់ ពពួក វិញ្ញាណ ដែល កាច់ សាហាវ ទាំង អស់ ចំណែក ឯ លោក ពូ ដាម៉ា គាត់ បាន ប្រាប់ តែ កាន អាយុ ថា បើសិន ជា លោក គ្រូ ប្រា ធ្វើ ពិធី មិន ជោគ ជ័យ នោះ ទេ នាង គឺ ទៅ តែ បញ្ញាប់ យក បង សិទ្ធិ របស់ នាង ទៅ កប់ នៅ ក្នុង ភ្នៅ ជាមួយ នឹង ម្ដាយ របស់ នាង ដោយ សារ តែ នៅ ក្នុង ភ្នៅ នោះ អ្នក គ្រូ រាស៊ី បាន ដាក់ អាគម សង្កត់ វិញ្ញាណ ខ្មោច ដែល ស្ថិត នៅ ក្នុង ម្ដាយ របស់ នាង អញ្ចឹង ក៏ អាច សង្កត់ វិញ្ញាណ ដែលនៅក្នុងខ្លួនបងស្រីរបស់នាងបានផងដែរ ចំណែក ឯ លោក គ្រូ ក្មេង គាត់ ក៏ ត្រូវ បាន ខ្មោច នោះ ធ្វើ ការ វាយ ប្រហារ ទៅ លើ គាត់ ដែល ជា ហេតុ ធ្វើ ឲ្យ គាត់ បង្ខំ ចិត្ត ហៅ បារមី ខ្លា ឲ្យ ចូល ទៅ ក្នុង ខ្លួន របស់ គាត់ ដើម្បី ធ្វើ ការ ទប់ទល់ ជាមួយ នឹង វា ដូច្នេះ ពួក គេ ទាំង 2 នាក់ ក៏ បាន ធ្វើ ការ ប្រយុទ្ធ គ្នា ប៉ុន្តែ នៅ ពេល នោះ ក៏ ស្រាប់ តែ វិញ្ញាណ ខ្មោច នោះ វា បាន ហក់ ទៅ ខាំ ក៏ លោក គ្រូ ប្រាស់ ប៉ុន្តែ ក៏ ត្រូវ បាន គាត់ ចាប់ បោក នឹង ទៅ នឹង កន្លែង តែ ម្ដង បន្ទាប់ ពី គាត់ បោក នឹង រួច ហើយ ឃើញ ថា ខ្មោច នោះ វាហាក់ដូចជាចាញ់ក្រុមសន្តិដីរបស់គាត់ ចំណែក អេសេណូ ដែលសារតែខឹងចិត្ត មិនអាចធ្វើអ្វីអាយុបាន គេក៏បានទៅបំផុសបំផុល ឲ្យអ្នកភូមិ ទៅបណ្ដេញពួកគេ ទាំង 2 អ្នកបងប្អូន ឲ្យចេញពីភូមិនេះ ទាំងយប់តែម្ដង ចំណែក អ្នកភូមិក៏បាន ជ្រើមជ្រោះទៅតាមសេណូផងដែរ ចំណែក លោកគ្រូក្មេងឯនោះវិញ នៅពេលដែលគាត់បានឃើញថា នៅពេលនេះ ឡារ៉ា នឹងហាក់ដូចជាជាឡើងវិញទៅហើយ អញ្ចឹងគាត់ក៏បានប្រើចង្កូមខ្លះរបស់គាត់ ដើម្បីដកនៅបណ្ដាសាដែលជាមជុលចុងក្រោយ ប៉ុន្តែនាងបែរជាបានប្រើល្បិចសេះស្អាត ដើម្បីធ្វើការពង្ពក់ស្មារតីរបស់លោកគ្រូក្មេង ដែលជាហេតុធ្វើឲ្យគាត់ក៏ត្រូវបានលងលើយតែម្ដង ក្រៅពីឱកាសល្អនាងក៏បានហក់ទៅខំកោរបស់ គាត់ដែលជាហេតុធ្វើឲ្យគាត់នឹងក៏ត្រូវបានប្រកាច ពេញតែផ្ទះនេះ ចំណែកឯពួកគេដែលនៅខាងក្រៅនេះវិញ ពេលដែលបានលើសំឡេងស្រែកខ្លាំងពេក ក៏សម្រេចចិត្តចូលទៅខាងក្នុង ប៉ុន្តែក៏បានឃើញថាលោកគ្រូប្រាស់ ត្រូវបានស្លាប់បាត់បង់ជីវិតបាត់ទៅហើយ មកឡារ៉ានាងក៏បានសន្លប់ដូចគ្នាផងដែរ ដែលជាឱកាសដ៏ល្អបំផុតសម្រាប់លោកដាម៉ា យករណាត់មករុំលើខ្លួនរបស់នាង និងប្រាប់ឲ្យ យកបងស្រីរបស់នាងទៅកាន់ភ្នៅរបស់នាង ប៉ុន្តែនៅពេលនោះ ក៏ស្រាប់តែអាម៉ាននឹងក៏បានមកដល់ អញ្ចឹង គាត់បានប្រាប់ឲ្យអាម៉ានជួយមើលថែកូនស្រីរបស់គាត់ផង និងយកឡារ៉ាទៅកាន់ភ្នៅម្ដាយរបស់នាង ហើយពួកគេទាំងពីរនាក់ក៏បានប្រញាប់រត់ចេញទៅតាមផ្លូវក្រោយ ចំណែកឯគាត់គឺជាអ្នកនៅរារាំងផ្លូវអ្នកភូមិដែលត្រូវបានសេណូនឹង គឺជាអ្នកដុតបញ្ឆេះមក ប៉ុន្តែនៅពេលដែលពួកគេទំលុះទ្វារចូលបែរជាមិនបានឃើញបងប្អូនស្រីទាំងពីរនាក់នៅទីនេះក៏បានចាប់ខ្លួនលោកដាម៉ាយកទៅសួរចម្លើយតែម្ដង ប៉ុន្តែដោយសារតែគាត់មិនព្រមប្រាប់ពួកគេក៏បានធ្វើការវាយដំទៅលើគាត់ចំណែកអេសេណូ ក៏បានចាក់គាត់មួយកំបិតធ្វើឲ្យគាត់ស្លាប់បាត់បង់ជីវិតនៅនឹងកន្លែងចំណែកឯពួកគេនៅវិញក៏បានប្រញាប់ជិះឡានចេញទៅដែលជាហេតុធ្វើឲ្យសេណូនឹងគឺបានឃើញភ្លើងឡានគេក៏បានប្រញាប់ជិះម៉ូតូរបស់គេទៅកាក់នៅពីមុខឡានហើយនឹងប្រាប់ឲ្យពួកគេទាំងពីរនាក់ឆាប់ចុះពីលើឡានភ្លាមមក ប៉ុន្តែអាម៉ាន់ក៏សម្រេចចិត្តថានឹងជិះឡានបំបុកយកតែម្ដងដូច្នេះសេណូគាត់ក៏ត្រូវបានបុកផ្ទប់ជាប់ជាមួយនឹងដើមឈើហើយគាត់ក៏ត្រូវបានស្លាប់បាត់បង់ជីវិត ហើយពួកគេទាំងពីរនាក់ក៏បានជិះឡានមកកាន់វាកប់សពដើម្បីស្វែងរកភ្នូម្ដាយរបស់អាយុ បន្ទាប់មកអាម៉ាន់គាត់ក៏បានដាក់ឡារ៉ាចុះចំណែកឯអាយុគឺកំពុងតែព្យាយាមស្វែងរកភ្នូម្ដាយរបស់នាង នាងក៏បានព្យាយាមស្វែងរករហូត នៅពេលនោះស្រាប់តែនាងបានឃើញភ្នូមួយដែលនាងសង្ស័យថាអាចនឹងជាភ្នូម្ដាយរបស់នាង ហេតុនេះនាងក៏បានប្រាប់ទៅកាន់អាម៉ាន់ថា ភ្នូមួយនេះហើយគឺជាភ្នូម្ដាយរបស់នាង ដូច្នេះពួកគេទាំងពីរនាក់ក៏បាននាំគ្នាប្រញាប់ជួយជីកគ្នាដើម្បីឲ្យបានឆាប់ហើយស្របពេលដែលអាម៉ាន់នឹង កំពុងតែមានរបួសនឹងឈាមហូរមិនឈប់ទាល់តែសោះ មិនយូរប៉ុន្មាន ពួកគេក៏បានជីកបាន ប៉ុន្តែនៅពេលដែលកាយមើលទៅ ទើបបានដឹងថាការពិតមិនមែនជាភ្នូម្ដាយរបស់អាយុនោះទេ ហើយលេងជីកឡើងមួយថ្ងៃហ្នឹង ហើយទើបដឹងថាមែន ដាច់ជាកេះបាត់អីចឹង អាគ្នានោះខំប្រឹងជីកឡើងមួយថ្ងៃ អាហត់ផងឈឺផង ហើយដល់ពេលមក ធ្វើស៊ីគ្នាអញ្ចឹងទៀត យំអត់ចេញមកដល់ អាយុឃើញស្លូតអញ្ចឹងឯង ប៉ុន្តែដល់ពេលធ្វើស៊ីម្ដងម្ដង ចង់កាំងរបស់នាងដែរហ្នឹង បន្ទាប់មកក៏ស្រាប់តែនាងបានឃើញថាមានភ្នូមួយ ដែលមានក្រណាត់រុំនៅពីលើគឺប្រៀបដូចជាក្រណាត់ដែលរុំនៅលើខ្លួនរបស់បងស្រីនាងចឹង ចឹងនាងបានធ្វើការសន្និដ្ឋានថា ច្បាស់ជាភ្នូមួយនេះជាមិនខានអញ្ចឹងពួកយើងឆាប់នាំគ្នាជីក ប៉ុន្តែអាម៉ាន់គឺគាត់អត់ដៃអស់ជើងហើយមិនអាចជួយជីកនាងបានទៀតនោះទេ ទោះបីជានាងជីកខ 10 ភ្នូទៀតក៏គាត់អត់ខ្វល់ដែរ នៅពេលដែលកំពុងតែជីកស្រាប់តែ ឡារ៉ានាងហាក់ដូចជាមានចលនា ចំណែកឯភ្នូដែលអាយុបានជីកនេះគឺពិតជាភ្នូម្ដាយរបស់នាងពិតមែន នៅពេលដែលឃើញបែបនេះនាងក៏បានប្រញាប់ឡើងមកខាងលើវិញ ដើម្បីយកបងស្រីរបស់នាងដាក់ចូលជាមួយនឹងម្ដាយរបស់នាង ប៉ុន្តែបងស្រីរបស់នាងគឺបានក្រោកឈរឡើងបាត់ទៅហើយ
ហើយថែមទាំងបានហោះសម្ដៅមករកខំកនឹងថែមទៀតប៉ុន្តែនៅពេលដែលឃើញបែបនេះអាម៉ាន់ក៏បានប្រញាប់ចូលទៅជួយដែលជាហេតុធ្វើឲ្យអាម៉ាន់នឹងក៏ត្រូវបាននាងខំជំនួសវិញហើយនៅពេលដែលនាងបានឃើញថាអាម៉ាន់គឺត្រូវបានបងស្រីរបស់នាងកំពុងតែខំកជាប់នាងមិនត្រឹមតែមិនជួយនោះទេបែរជារត់ទៅកាន់ប៉ែលមួយដើម្បីទុកការពារខ្លួនឯងទៅវិញដែលទុកឲ្យអាម៉ាន់នឹងគឺនៅស្លាប់ដោយសារតែបងស្រីរបស់ខ្លួនឯងទៅអញ្ចឹងវ
ហើយបានជួយគ្នាដោយសារតែនាងថាមិនមែនជាបងស្រីរបស់នាងទៀតនោះទេនាងក៏បានប្រញាប់ជីកដីនឹងកប់បងស្រីរបស់នាងជាមួយនឹងម្ដាយរបស់នាងតែម្ដងទៅបន្ទាប់មកនាងក៏បានប្រញាប់ជីកដីនឹងកប់បងស្រីរបស់នាងជាមួយនឹងម្ដាយរបស់នាង ហើយចុះអាម៉ាណោះមុននឹងអត់ជួយគ្នាសុចិត្តទុកឲ្យគ្នាងប់យកប៉ែនេះលេងយកប៉ែនេះអេដមីនថាមែនមែនអាយុនឹងឃើញស្លូតស្លូតអញ្ចឹងតែដល់ពេលលីមកក្បាច់មកក្បាច់ចង់ដាច់ចកេះបោះអាយុដែរហ្នឹងគេមករឿងអាគ្នាអត់ទាំងត្រូវស្លាប់ហ្នឹងទៅស្លាប់អីណាឆ្កុយមកអាយុទាន់អាចទៅផ្ទះចេញមកក្រៅដាក់ពីកញ្ញោមើល